បាទសួស្តីអ្នកនាយយំទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកានវីដេអូសម្ RAI រឿងបលាំងត្រាអធិរាជភាគទី29ដែលជាភបន្តរបស់យើងហើយមុននឹងចេញតដល់ការសម្ RAI រឿងនោះបាទសិនជាអ្នកខ្លះហាននោះមិនតន់បានចុច Subscribe នៅឆាណែលរបស់ Admin នោះទេក៏អាចពិចារណាជួយចុចបាននោះអ្នកខ្លះហានគឺនឹងមានអាយុយិនយូកំឡាំងធៀបគឺការតែខ្លាំងខ្លាជាក់ជាមិនខានអវ័យដែលសំខាន់ទៀតនោះគឺច្បាស់ជានឹងមាននៅលៀបស័តជើងទីបាទសិនគឺមិនជឿនោះទេអាចសាកល្បងបានចាំមកដោះស្រាយ កណ្ដាញ់តែម្នាក់ឯងលើបដំឈើមួយនៅផែលពបកបឡានទៀតហើយក្នុងពេលនោះផងដែរគូនចៅរបស់នាងក៏បាននិយាយថាតើពួកឯងបានដឹកដំណឹងអីពេលអត់នោះទេមិនបានគេជួយចិត្តធ្វើអីណេះរបស់យើងចាំមកគេរត់តែថ្ងៃអ៊ីចឹងម្នាក់ទៀតក៏បាននិយាយថាមើលទៅអ្នកនាងយើងគនថាធុញហើយអង្គុយលេងតែប៉ុណ្ណឹងឯងគូនចៅទី3នឹងក៏បាននិយាយផងយំផងថាអ្នកនាងទូចអ្នកនាងគឺពិតជាឯកកោខ្លាំងណាស់ម្នាក់ដែលជាមេនៃកិត្តកតទាំងបួនក៏បាននិយាយថាអ្នកនាងរបស់យើងក៏ពងតែមានស្នេហាបាត់មាត់ទៅអត់លេងអ៊ីចឹងបីអ្នកនោះក៏បាននិយាយតាមគ្នាព្រមទាំងជាអលវត់ទៅកាន់គាត់ផងដែរជា អ្វីគេ២មែនតើឡាយមើលទៅការស៊ីនអឺទៅនាងគឺនៅតែសម្លឹងមើលនៅស័ព្ទកាភ្លើងបើទោះបីជានាងមិនអាចមើលឃើញក៏ដោយក្រុមតេនិយាយទៀតថាបើមិនជាហើយឈិនបានឃើញគឺច្បាស់ជាជជែកប្រិយមិត្តជាទីមិត្តរីអ្នកគណនីគ្រប់ក្រុមគ្រប់បកជាទីរោបអានពេលនេះយើងចូលមកដល់ការប្រកួតរវាងអ្នកខ្លាហានហើយឈិនជាមួយនឹងអ្នកខ្លាហានយ៉ាងវិនចៅវិញម្ដងខណៈពេលដែលអ្នកខ្លាហានទាំងពីរកំពុងតែបញ្ចេញនៅនិកឫទ្ធដូចដងដាក់គ្នានឹងគណៈកម្មការក៏បានប្រកាសថាការប្រកួតនៅលើកនេះចាប់ផ្ដើមហើយការប្រយុ រងចាំមើលនៅទស្សនវិភាពដ៏ល្អបែបនេះមែនទែនក្នុងពេលនោះផងដែរយ៉ាងពិតចៅក៏បាននិយាយថាតាំងពីទួយដោះធំខ្ញុំគឺមិនធ្លាប់បានចាញ់ម្ដងនោះទេហើយឯងគឺជាមនុស្សដែលយើងទន្ទឹងរង់ចាំនៅក្នុងការប្រយុទ្ធនេះខណៈពេលដែលគេបានបញ្ចេញនៅដៅនោះក៏បាននិយាយថាឲ្យដូច្នេះហើយឯងក៏មិនត្រូវឲ្យយើងអស់សង្ឃឹមនោះទេចំណែកហើយឈិនបតុបីជាគាត់គឺជាសភិបារៈមែនតែក៏មិនជួយចិត្តអ្នកដែលក្អេងក្អ앙ប្រមទាំងឆ្លើយដាក់គាត់នោះដែរគាត់ក៏បាននិយាយដូចគ្នាថាចំណែកឯងវិញក៏ជាគូប្រកួតដែលយើងទន្ទឹងរង់ចាំដូចគ្នាដែរហើយឆិនរបស់យើងក៏បានបញ្ចេញនៅដៅអ្នកប្រយុទ្ធទាំងទីហើយនឹងក៏បានសម្រេច ប្រជុំមុខយ៉ាងលឿនរំពេចនោះផងដែរឃើញថាគាត់ក៏បានប្រើនៅយុត្តសាស្ត្រ3ក្នុងពេលតែមួយលោកគ្រូយេហាវក៏បាននិយាយថាប្រយុទ្ធគ្នាជាមួយនឹងអ្នកខ្លាំងចឹងពួកគេគឺបានត្រឹមតែបញ្ចេញសមត្ថភាពឲ្យខ្លាំងតុបតលជាមួយនឹងអ្នកខ្លាំងតែប៉ុណ្ណោះហើយដូចជាអ្នកគុននិយមទាំងអស់គ្នាបានឃើញហើយហើយឈិនខំប្រឹងប្រែងលើរបឿនពីចំណាយប៉ុន្តែឃើញថាវិនចាវបានរងដោយជាគ្មានប្រឹងអ្វីបន្តិចនោះទេហើយបើទៅបីជាចឹងក៏ដោយហើយឈិនក៏មិនអសង្ឃឹមនោះដែរបានប្រើនៅរបឿនដែលលឿនបន្ទាក់សន្តជំវិញខ្លួនរបស់វិនចាវក៏ដូចជាស្ទុះមកវិញប្រហារនៅពីក្រោយប៉ុន្តែវិនចាវហាក់បីដូចជាបានដឹងពីជំនាញរបស់ហាវឈិនចឹងហើយ ចំណែកគាត់គឺមិនរងពីក្រៅនោះទេព្រោះដឹងថាហៅឈិនគេច្បាស់ជាចឡោក្រឡូវໄວមុខការប្រយុទ្ធមួយនេះផងដែរមើលទៅការហៅឈិនរត់ប្រហូតប៉ុន្តែដោយលៃវិនចៅគេនៅឆោតតែមួយកន្លែងរងចាំហៅឈិនហើយមិនថាហៅឈិនព្យាយាមប្រានៅស្នេតអវ័យសម្រុកជូដោយវិធីណានោះទេយ៉ាងវិញចៅក៏នៅតែអាចទប់ទល់បានបន្ទាប់ពីវាយគ្នានៅលើដីមិនអស់ចិត្តអ្នកទាំងពីរក៏បានវាយគ្នានៅលើអាកាសវិញម្ដងការប្រយុទ្ធគ្នារវាងអ្នកខ្លាំងនឹងអ្នកខ្លាំងកាប់គ្នាចុះកាប់គ្នាឡើងឆ្វ ហើយបោះឆ្នោតរបូតចាញ់បីដៃបាត់ទៅហើយសិនអើគ្រាន់តែឃើញចឹងគឺពិតជាមានការភ្ញាក់ផ្អើលលោកគ្រូយេហៅក៏បាននិយាយថាលេខរឿងទី1នេះគឺពិតជាខ្លាំងមែនវិនចៅគណៈពេដែលឃើញហៅឆ្នោតធ្លាក់ចុះនឹងគេក៏បានត្រូវនឹងយុទ្ធសាស្ត្រដើរធ្វើការវាប្រហារពីក្រៅទៀតតែអ្នកក្លាហានហៅឆ្នោតក៏អាចគិតផុតហៅឆ្នោតគណៈពេដែលក៏ព្យាយាមគិតពីចំហាយដៃរបស់វិនចៅក៏បានប្រៅនៅស្នេហ៍របស់គាត់ធ្វើការវាបកទៅឡប់ទៅវិញដោយគ្នាដែរហើយដោយសារតើអ្នក ហើយដល់អ្វីបានជិះអីមិនមិនចេញនៅសមត្ថភាពរបស់យើងបានឃើញតើលើពាក្យនេះហើយហើយឆិនក៏បានជួនតាមសំណុំប៉ប្រានៅយុតិសសដើងធ្វើការវាយប្រហារក៏ដូចជាប្រានៅល្បួនដលឿនសម្រុកចូលមកទីដែរតែទៅបីជាហើយឆិនខ្លាំងបណ្ណាក៏ដោយវិនចៅក៏មិនអន់នោះទេក៏អាចនៅតែរងហើយឆិនបានយ៉ាងងាយស្រួលខណៈពេលនោះផងដែរហើយឆិនក៏បានប្រើនៅយុតិសសមិនយ៉ាងព្រមដូចបានលាក់ខ្លួននៅជុំវិញទីនេះវិនចៅឃើញចឹងក៏បានសរសើរទៅការហើយឆិនថាគឺពិតជាពូកែអ្នកខ្លួនមែនបន្ទាប់ពីឃើញនៅ វាគឺជាដាវអតីតកាលចសម្ដេចហើយមានបញ្ហាជាអាចបបប្រៃខខប៉ុន្តែភាសាជិនគេហៅថារុនទះដាវស៊ុនយន់ហើយពួកគាត់ក៏បានដឹងថាវាគឺជាយុទ្ធសាស្ត្ររបស់ស៊ីងអ៊ីប្រតិចារធំក៏បាននិយាយថាគឺពិតជាមិនអន់នោះទេទោះតែហើយឆិនពេលនេះមិនទាន់មានដាវទឹកជារបស់ខ្លួនឯងម្យ៉ាងវិញទៀតហើយឆិនក៏ខ្វះនៅក្នុងកម្លាំងធៀបផងដែរប្រតិចារធំក៏បាននិយាយថាបើមិនជាយុទ្ធសាស្ត្រនេះគឺជាឡងស៊ីងអ៊ីអ្នកបញ្ចេញវិញមើលទៅនៅទីនេះគឺច្បាស់ជាខ្ទេចហើយដល់ឡាយយើងក៏លេចមើលទៅកាន់យ៉ាងវិនចៅគាត់ក៏បានព្យាយាមបបាយនៅក្នុងយុទ្ធសាស្ត្រមួយនេះតែបន្តពីព្យាយាមពីរបីដងហើយដូចជាគ្មានប្រយោជន៍នោះទេ ហើយក៏បាននិយាយទៅការហៅឈិនថាប្រាណយុទ្ធសាស្ត្រនេះគ្រាន់តែចង់ទប់ស្កាត់ចលនារបស់ដៃគូប៉ាដេបៈស្របពេលនោះដៃរបស់ហៅឈិនក៏បានចេញមកតែវិនចៅក៏បានរងជាប់តែស្នេតក៏ដូចជាតិចនិចរបស់ហៅឈិនហាប់បីដូចជាវិនចៅក៏បានមើលทะលោះអស់ទៅហើយរំពេចនោះហៅឈិនក៏បានបង្ហាញខ្លួនម្ដងទៀតមកប្រយុទ្ធហើយគណៈពេដាវិនចៅប្រយុទ្ធជាមួយនឹងហៅឈិននោះក៏បាននិយាយថាជំនាញនៃការប្រប្រាដាគឺពិតជាអស្ចារ្យមែនហើយគណៈពេដាវិនចៅចង់ អូខេដូចនេះហើយក៏បានរងតើលឹកនេះឃើញថាគាត់ក៏ត្រូវបានខ្ទៀតទៅដែរហើយ deselect តែចំហើយដៅរបស់ហើយឆិនខសោយពេកនឹងឃើញថាពេលនេះវិនចៅចប់ផ្ដាច់មុំមកហើយព្រមទាំងនិយាយថាលងហើយឆិនឯងគឺពិតជាធ្វើជាយើងអស់សង្ឃឹមណាស់រួចហើយវិនចៅក៏បានប្រើនៅយុទ្ធសាស្ត្រនិករីជាហែធ្វើឲ្យពេលនេះក៏មាននៅនិករីមួយបានផុសឡើងនៅពីក្រោមជើងរបស់គាត់ហើយមើលទៅដោយជាស្តាយរបស់អន្តរជាតិតកមែនតើខណៈពេលដែលហើយឆិនឃើញវិនចៅជីកនៅនិករីតកចောင်းចេញពីយុទ្ធសាស វាធ្វើការប្រយុទ្ធគ្នាទៅវិញទៅមកភေါងផាំងភေါងផាំងនឹងវិនចៅក៏បានស្ដែងឲ្យហៅឆិនថាឯងមិនស័កសមជាអ្នកបន្តវេនរបស់លោកម្ចាស់លងស៊ិងអ៊ីនោះទេចំណែកមួយស្នេហ៍របស់វិនចៅនេះផងដែរគឺបានធ្វើឲ្យហៅឆិនរបស់យើងខ្ទៀតបាត់ទៅហើយគ្រប់គ្នាឃើញចឹងហើយក៏បានភ្ញាក់ផ្អើលមែនទែនពីព្រោះថាវិនចៅអាចបំបាយវាបានយ៉ាងងាយស្រួលមើលទៅកាន់អ្នកខ្លះហៅឆិនពេលនេះមានរបបបំទឹកនោះទេហើយព្រមទាំងនិយាយថាវិនចៅគេមាននៅដៅទឹកដែលបន្តវេ តែងតែយកលោកមច្ចុឡុងសិងអ៊ីធ្វើជាគំរូរហូតអញ្ចឹងហើយបានជាគាត់ចង់ប្រយុទ្ធគ្នាជាមួយនឹងហាវឈិនខណៈពេលដែលវិនចៅបាននិយាយដៀមដាមឲ្យហាវឈិនថាគឺពុតជាខ្សោយនឹងហើយក៏បានជិះនិក្រិរិយរបស់គេធ្វើការវាយប្រហារអ្នកក្លាហានរបស់យើងក៏បានស្ទុះមកវាយប្រហារផងដែរជាហេតុធ្វើឲ្យជំនវិញទីនេះផ្ទុះតាំងតែម្ដងខ្សែញខ្មៅត្រូវបានរំសានទៅបានយើងក៏បានឃើញអ្នកក្លាហានទាំងទីគឺនៅតែប្រានលើបឿនទៅលឿនប្រយុទ្ធជាមួយនឹងគ្នាទៅដែរក្នុងពេលនោះហាវឈិនក៏បានប្រើនៅរន្ទះដាល់ទាំងទីប៉ុន្តែក៏ត្រូវបានវិនចៅរងជាប់ទៅហើយម្យ៉ាងវិញទៀតវិនចៅគឺពុតជាដៃគូដ៏ខ្លាំងមែន ហើយហើយឈិនពេលនេះគិតទៅព្រមទាំងក្អួតឈាមសាជាថ្មីគណៈពេលដែលហើយឈិនកំពុងតែគិតពីយុទ្ធសាស្ត្រប្រយុទ្ធរបស់វិនចៅនឹងក៏ស្រាប់តែវិនចៅបានហក់មកទៀតហើយមួយដហើយនេះបើទូបីជាហើយឈិនគេចផុតកណ្ដួយតែក៏នៅតែមានស្នាមរបួសលើក៏បន្តិចមើលទៅកាន់វិនចៅលើកនេះគឺពិតជាលែងមិនធូរដៃហើយឈិនហើយធ្វើការសំរុកជូតែម្ដងបើទូបីជាហើយឈិនតាមយុទ្ធសាស្ត្រការពៀរកណ្ដួយគេក៏បាននិយាយថាដៃគូរបស់ឯងគឺជាអ្នកប្រយុទ្ធប alé ងអន្ត្រីតែ ឈិនហើយក៏បានប្រានលើបឿនលើនសម្រាប់ជួមកហើយឈិនឃើញហើយគឺពិតជាភ្ញាក់ផ្អើលណាស់ដោយសារតែលើបឿននេះគឺពិតជាលឿនមែនហើយជាលទ្ធផលហើយឈិនក៏ត្រូវបានវុនចៅវាយគទៀតនឹងកួតឈាមម្ដងទៀតហើយលើកនេះគឺពិតជាវេទនានោះឃើញដូច្នេះហើយស៊ីនក៏មានក្នុងការប្រួយបារំចំណែកលោកគ្រូយាយហើយក៏បាននិយាយថាមើលទៅកាន់ហើយឈិនគ្មានឱកាសឈ្នះនោះទេដោយឡែកឈិនក៏នៅតែមិនបោះបង់នោះដែរបានកាន់ដៅរបស់គាត់ព្យាយាមក្រោកឈរមកទៀតហើយព្រមទាំងព្យាយាមប្រមូលនូវកម្លាំងរបស់គាត់សារជាថ្មីនៅក្នុងពេលនោះផងដែរឃើញថាយ៉ាងវុនចៅក៏នៅតែបញ្ចេញនូវយុទ្ធសាស្ត្រដ៏គ ويه ឆាច់ឆាច់ ខាងចូលឡើងនឹងនិយាយច្រើនជាហេតុធ្វើឲ្យសិនអាននិយាយថាចោះមិនបានចាប់ប៉នេះនិយាយច្រើនឲ្យអួតច្រើនឡើយគេតែខ្លួនឯងសង្ហាមែនហ្នឹងហាងតែខ្លួនឯងមាននៅកម្រិត5មែនលោកគ្រូយេហៅក៏បាននិយាយថាកម្លៀតនៃកម្រិតយុទ្ធសាស្ត្រនេះគឺបត្តជាយុទ្ធធរចម្បូហៅឈិនណាដល់ឡៃមើលទៅកានអ្នកខ្លះហានហៅជារបស់យើងតើពេលនេះគាត់ក៏បានបញ្ចេញនៅនិកិរិយរបស់គាត់ចេញមកទៀតហើយក៏ដូចជាបានប្រោសនៅធម្មពលយ៉ាងច្រើនព្រមទាំងធ្វើការវាយប្រហារទៅកានយ៉ាងវិនចៅ ដែលកាត់ថ្ងៃទៅទៅទល់មើលទៅកានហៅឆិនគឺពិតជាខំប្រឹងប្រែងយ៉ាងខ្លាំងមែនតើយ៉ាងវិញចៅហ្នឹងក៏ដូចជាមិនប្រឹងតតសោះព្រមទាំងនយោបាយទីកានហៅឆិនថាឯងចង់ត្រូវដោយខ្លួនឯងនោះទេរំពេចនោះផងដែរគេក៏បានប្រានយោបាយរិទ្ធិសិលបំផាក់ដៃរបស់ហៅឆិនតែវាក៏ជាទិដ្ឋិនិចរបស់ហៅឆិនផងដែរស្របពេលនោះគាត់ក៏បានចាប់ដៃរបស់គេនឹងធ្វើការវីប្រហាបោតែឃើញថាវិញចៅក៏បានកិច្ចតាន់ព្រមទាំងវីហៅឆិនអោយខ្ទាតទៅម្ដងទៀតលឹក ដែលគណៈកម្មការក៏បានមើលសួរថាលេខរៀង97អាចចងបោះនៅក្នុងសိုင်းចោះចាញ់ដែរទេអ្នកចិត្តខាងដែរក៏ពងតេទេសនានឹងក៏បាននិយាយថាដើររបស់គេបាក់ទៅហើយតែគេអាចប្រយោជន៍កើតទៀតឬអត់ម្នាក់ទៀតក៏បាននិយាយថាគំថាឡយប្រយោជន៍សំបីតែកំឡាំងដឹកហើបឆោហ្នឹងគេងើបមិនរួចផងគេលើទៅមកខាងទៀតហានយូដែរក៏ពងតេមើលនឹងហើយឆិនប្រយោជន៍នឹងហាប់បីដូចជាមើលស្រាហើយឆិនហើយ ក៏ដូចជាបានសម្លឹងទៅការព្រដេសានយាយថាលោកតាចម្រេះរបស់លោកតាគឺវាមិនត្រឹមត្រូវនោះទេហើយគណៈពេដាហានយូបំរុងនឹងដានទទួលទៅវិញនឹងហើយឆន្ទរបស់យើងក៏បាននិយាយថាអត់នោះទេព្រមទាំងប្រាប់ទៅការវិនិច្ឆ័យថាគេអាចបន្តប្រយុទ្ធទៀតបានវិនិច្ឆ័យលឿដូចនេះហើយក៏បាននិយាយថាយើងទទួលស្គាល់ថាឯងវាហៀងខ្លាំងបន្តិចមែនតែឥឡូវនេះឯងល្មមចោះចាញ់ទៅយើងអស់រំវាយគ្នាជាមួយនឹងឯងហើយហើយឆន្ទរបស់យើងបន្តពីព្រោះឈាមចែងហើយក៏បាននិយាយថាលេខរឿងទី1យើងដឹងថាឯងខ្លាំង ជាម្ដងទៀតហើយក៏ដូចជានិយាយថានឹងបញ្ជាក់ឲ្យខ្លួនឯងដឹងព្រមទាំងប្រាំទៅកាន់ vnd ចៅថាឯងគួរតែផ្ដោតអារម្មណ៍បន្តិចទៅក្នុងពេលនោះផងដែរឃើញថាអាក្រក់របស់ vnd ចៅក៏បានបាយឃើញដូច្នេះ vnd ចៅក៏បានដឹងថាខណៈពេលដែលហើយឆិនធ្វើការវិប្រហានោះគឺពិតជាខ្លាំងមែនទែនចំណែកហើយឆិនពេលនេះផងដែរបានក្តាប់ដៅយ៉ាងណែនព្រមទាំងនិយាយថាការប្រយោជន៍របស់ខ្ញុំគឺតើបតែចាប់ផ្ដើមនោះទេបន្ទាប់ពីហើយឆិនបិទភ្នែកហើយក៏បានប្រើនៅចង្គៀងទឹករបស់គាត់ដូច្នេះអ្នកខ្លះៗទាំងនេះបានឃើញហើយបន្ទាប់ពីបានឃើញហើយឆិនប្រើនៅចង្គៀងទឹកដែលពពពេញទៅដោយធម្មពលនឹង ចៅក៏មានការភ្ញាក់ផ្អល់មិនត្រឹមតែប៉ុណ្ណឹងទេប្រតិចារធំក៏អង្គុយលែងចង់ជាប់ព្រោះតែនិយាយថាហើយអ្វីបានជាហើយឈិនសុខចិត្តបដូជីវិតខ្លួនឯងបែបហ្នឹងប្រតិចារម្នាក់ទៀតក៏បាននិយាយថាគ្រូពេត្យដែលខ្លាំងធ្វើការរួមបញ្ចូលឈាមជាមួយនឹងវិញ្ញាណភ្លាមៗគឺពិតជាលឺពេកអ្វីដែលពួកគេបានធ្វើហាត់ហើយប៉ុន្តែគ្មានប្រមម្នាក់នេះគឺបានធ្វើវាក្នុង10 minutes វាគឺពិតជាងីបងការនៅកំហោះដែលជាហើយអ្វីអស់នៅកម្លាំងវិញ្ញាណរបស់គេណាស់សិនអើឃើញដូចនេះហើយក៏បាននិយាយថាមិនស្រួលនោះទេលោកគ្រូចាំបញ្ឈប់ហើយឈិនភ្លាមលោកគ្រូយេហោក៏បាននិយាយថាហើយឈិនណាស់ឯលឺពេកហើយលោកនេះតែជា ហាវឈិនវិញសម្បិតអពុករបស់គេឡុងស៊ិងអ៊ីក៏គេវាយដែរអ៊ីចឹងហើយសម្បានអីត្រឹមយ៉ាង vnd ចៅគេមិនខ្លាចនោះទេបើប្នែកឡើងទៅពេញទៅដោយពន្លឺហើយក៏បាននិយាយថាឯងគណៈពេលដែលហាវឈិនប្រើនយុទ្ធសាស្ត្រនេះដោយមិនស្ដាយនៅក្នុងការលះបង់ជីវិតហើយនឹងដោយឡែកកレイតេកានសៃអ៊ើនេះមានអារម្មណ៍មិនស្ងប់នោះទេព្រោះថាហាវឈិននៅតែមិនទាន់ត្រឡប់មកទៀតក្នុងពេលនោះសម្បិតដាហានយូក៏ភ្ញាក់ផ្អើលនឹងនិយាយថាថាប៉ែនេះឈឺតែដឹងក្រំតែការប្រកួតមួយសោះហេតុអ្វីចាំបាច់យកជីវិតទៅបដូរធ្វើអីឲ្យមិនត្រឹមតែហានយូនីតេសម្បិត vnd ចៅក៏បាននិយាយដែរថាហេតុអ្វីបានជាឯងអាចលះ បងជីវិតខ្លួនដើម្បីធ្វើឲ្យគម្រិតរូបភាពពួកយើងវិខិតជិតគ្នាអ៊ីចឹងវាគឺជាអ្វីដែលឯងបាននយ័យតាមហ្គេមទៅតែចាប់ផ្ដើមមែនអត់បន្ទាប់ពីមឺនហៅឈិនបានបញ្ជាក់នូវសមត្ថភាពដ៏ខ្លាំងក្លាបែបនេះហើយយ៉ាង vndchau បត់ផ្នែកបន្តិចបាកឡើងវិញក៏បានបញ្ជាក់នូវសមត្ថភាពពិតរបស់គាត់ដូចគ្នាចំណែកពេលនេះផងដែរអ្នកខ្លះបានហៅឈិនរបស់យើងក៏បានបញ្ជាក់នៅក្នុងយុទ្ធសាស្ត្រដ៏ខ្លាំងធ្វើការវាយប្រហារទៅកាន់យ៉ាង vndchau ម្ដងទៀតហើយ vndchau បន្ទាប់ពីរងហើយក៏បាននយ័យថានៅពេលនេះធម្មពលដៅរបស់ហៅឈិនគឺពិតជាមិនចាញ់គាត់នោះឡើយហើយមើលទៅវាចង់ខ្លាំងជាងទៅទៀតជាលទ្ធផលឃើញថាវាក៏បានធ្វើឲ្យយ៉ាង vndchau ហើយប៉ើងផងដែរឃើញដូចនេះហើយវិនចៅក៏បាននិយាយទៅថាល្អអនណាស់ល្អអនណាស់ល្អខ្លាំងណាស់អញ្ចឹងហើយយើងឲ្យនៅឲ្យតែអែងចង់បានទៅចុះនៅពេលនេះផងដែរអ្នកខ្លាំងទី2ក៏បានបញ្ជាក់នៅសមត្ថភាពពិតវិញខ្លួនធ្វើការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញក៏ដូចជាយកចិត្តទុកដាក់មើលទៅការវិនចៅលើកនេះគេមិនអាចធ្វើប្រហែសក៏ដូចជាប្រយុទ្ធលេងលេងដោយការពិមុននោះទេព្រោះថាបើមិនអញ្ចឹងនោះទេគឺច្បាស់ជាចាញ់នៅក្រុមដៃរបស់ហាវឆិនតែឡៃហាវឆិនបើទោះបីជាមិនដឹងថាល អ្នកគណនយោជន៍ទាំងអស់គ្នាបានឃើញចឹងមួយដាវមួយដាវវាគឺពិតជាមាននៅក្នុងគ្រោះថ្នាក់ខ្លាំងណាស់មើលទៅកាន់ vnd ចៅលើកនេះទៅកិច្ចពីយុទ្ធសាស្ត្រដាវរបស់ហាវឈិនគឺពិតជាមិនងាយស្រួលនោះឡើយມັນត្រឹមប៉ុណ្ណឹងនោះទេគាត់ក៏ត្រូវបានហាវឈិនវាយឲ្យខ្ទាតទៅបកនឹងចិញ្ចាំងវេទមន្តម្ដងហើយគណៈពេលដែលហាវឈិនស្ទុះមកវាយប្រហារម្ដងទៀត vnd ក៏បានរងជាប់ហើយឃើញថាពេលនេះផ្លែដាវរបស់ vnd កាប់ត្រូវឲ្យក្រោះរបស់ហាវឈិនចេះហើយធ្វើអ្នកខ្លះរបស់យើងគឺត្រូវតែបកក្រោយសិនលោកគ្រូយាយហាវឃើញដូចនេះហើយក៏បាននិយាយថាហាវឈិនតានេះគឺជាគម្រោងរបស់ឯងមែនទេហើយគាត់ក៏បាននិយាយថាបើសិនជាហាវឈិនចង់ឈ្នះគេពិត អ្នកគឺត្រូវតែប្រជែងជាមួយនឹងពេលវេលាមើលទៅកាន់ការប្រយុទ្ធគ្នានៃពេដាយ៉ាង vnd ចៅប្រៅនៅយុទ្ធសសដៅធ្វើការវីប្រហាទៅកាន់ហើយឈិនមួយហើយឈិនក៏បានជូនមកវិញ4 5ជាហើយធ្វើឲ្យ vnd ចៅត្រូវតែប្រញាប់រងរំពេចនោះផងដែរគេក៏បានប្រៅនៅយុទ្ធសសដជាហើយធ្វើឲ្យផ្ទុះនៅខាងលើចំណែកហើយឈិនរបស់យើងក៏បានប្រៅនៅលើប៊ុនទៅលឿនគេចាញ់ក៏ដូចជាប្រៅនៅលើប៊ុនទៅលឿនសម្រុកចូលមកវិញគណៈពេដានេះទើបពីប្រយុទ្ធគ្នាទៅវិញទៅមកឆ្វេងស្ដាំលើក្រំហើយនោះឃើញថាហើយឈិនក៏បានរបូតដាល់ម្ដងទៀតហើយអ៊ីចឹងក៏ប្រញាប់ទៅយក vnd ចៅឃើញឱកាសក៏បានរត់តាមប៉ុន្តែក៏ត្រូវបានហើយឈិនទាត់មួយជើងឲ្យខ្ទាត វិញហើយ vnd ចាស់ក៏មិនអស់នោះដែរគេក៏បានប្រានៅចំហាយដាវជាហេតុធ្វើឲ្យអ្នកខ្លះហានរបស់យើងត្រូវបានខ្ទាតចេញសារជាថ្មីមើលទៅការភាកនេះហៅឈិនគឺពិតជាក្អួតឈាមច្រានមែនតើជាហេតុធ្វើឲ្យប្រតិចារម្នាក់ទៀតបានសួរថាតើពួកយើងប្រកាសឲ្យមែនទេថាមិនខត់ពួកគេនោះប្រតិចារធំក៏បាននិយាយថាវាគឺជាជាជំនះនៃការប្រកួតដ៏ពិតប្រកបមើលទៅលឺឆាក់ប្រកួតវិញអ្នកខ្លះរបស់យើងក៏ចាប់ដាក់ដើមលើកដាវឡើងក៏ដូចជាប្រើនៅធម្មបុលនៃចង្គៀងទឹក របបគាត់ម្ដងទៀតហើយហើយតើអ្នកគណយមទាំងអង្គនេះចាប់អារម្មណ៍អត់ហើយឆិនទៅពេលនេះចំហាយពណ៌យុទ្ធសាស្ត្ររបស់គាត់មិនមែនពណ៌លើងដូចពីមុននោះទេតែវាគឺជាពណ៌ក្រហមដែលជាចង់បែកស្វាយយ៉ាងវិជ្ជាគណៈពេលដែលឃើញហៅឆិនធ្វើអញ្ចឹងហើយក៏បាននិយាយថាសំបីតើកម្លាំងធៀបចុងក្រោយក៏ឯងមិនចេញមកដែរឯងគឺពិតជាតបឯងមែនឡងហៅឆិនទៅអីមិនខ្លាច់ងាប់ទេអោះតែដូចជាអ្នកគណយមបានដឹងហើយហៅឆិនបន្ទាប់បីជាសុភាពបរោះមែន vnd តែរងការប្រមាទ បានតាមមើលទៅគឺពិតជាអស្ចារ្យមែនទែនសម្បីតប្រតិយាងទាំងឡាយក៏មានការភ្ញាក់ផ្អើលព្រមទាំងនិយាយថាវាដូចជាវ័យដែលខ្ញុំបានឃើញម្ចាស់ដើមបង្ហាញវាអញ្ចឹងសម្បីតវិនចៅក៏បានទទួលស្គាល់ដែរថាវាប្រះប្រហាយជាមួយនឹងលោកម្ចាស់លងសៀងអ៊ីហើយវិនចៅឃើញថាលើកនេះគាត់បានអាចប្រហែលបាននោះទេហើយក៏បានបញ្ជាក់នៅដើមទី2របស់គាត់ប្រយុទ្ធបੰដារងវੰដានឹងក៏បាននិយាយទៅកាន់ហើយឆិនថាលះបងជីវិតដើម្បីការប្រគួតហើយយើងក៏មិននឹកស្មានថាឯងខ្លាំងដល់ថ្នាក់នឹងនោះដែរហើយឆិន នឹងហើយកបនស្រីយ៉ាងខ្លាំងជាហេតុធ្វើឲ្យសាច់រឿងរបស់យើងសលេះតேត្រឹមនេះឯងហើយ admin គឺពិតជាហត់មែនតើឲ្យតែរឿងវាយគ្នាលហົນអញ្ចឹងតើនឹងអាចដាច់ខ្យល់ admin ហើយបើយ៉ាងនេះក្នុងពេលកាត់ហ្នឹងក៏មិនងាយស្រួលដែរបើមិនសិនជាវានិយាយគ្នាធម្មតាទៅស្រួលកាត់នោះទេប៉ុន្តែកាលញវាយគ្នានេះគឺពិបាកកាត់ណាស់តែបរិ hears ហ្នឹងគឺដឹងតែកាត់ឲ្យកាត់ទេតកាត់ឲ្យកាត់ទេតអត់បានគេងជាចុងក្រោយអគុណទៅកានអ្នកលះហានគ្រប់គ្រងគ្រប់ប៉ដតៃតៃគេគនត្រូលឲ្យ admin នឹងធ្វើ